លំអនកាយគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីដឹងមូលហេតុពិតហើយការពិតនៅពីក្រោយរថយន្តដែលឡើងទៅដល់សាលាឆាន់ធ្វើឲ្យមហាជនរិះគន់នោះចាចង់ដឹងថាតើមូលហេតុពិតនៃការយករថយន្តស្រីទំនើបមួយគ្រឿងនេះឡើងដល់សាលាឆាន់មកពីមូលហេតុអ្វីនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ក្រោយពីមានការរិះគន់ពេញបណ្ដាញសង្គមFacebookក្រោយពីបែកធ្លាយរថយន្តមួយគ្រឿងដែលបានបើកឡើងលើសាលាឆាន់ក្នុងវត្តមួយកន្លែងដើម្បីប្រសិទ្ធីលើករាសីក្រោយពីបានឃើញបែបនេះហើយមានគណនីFacebookរបស់លោកប៉ែនវិបុលអនុរដ្ឋលេខាធិការនៃក្រសួងធម្មការនិងសាសនាបានបង្ហាញការពិតនៅពីក្រោយរូបភាពនេះដើម្បីកុំឲ្យមហាជនមានការយល់ច្រឡំច្រើនដោយនៅក្នុងនោះលោកបានសរសេរប្រាប់ឲ្យដឹងថា តាមរយៈរូបភាពនេះគឺម្ចាស់សិទ្ធិដែលមានសេចក្តីជ្រះថ្លាបានប្រកេនរថយន្តដល់ព្រះសង្ឃទុកគ្រាន់ប្រើប្រាស់នៅវត្តដែលមានបងប្អូនជាច្រើនបានលើកជាយោបល់នៅលើបណ្ដាញសង្គមប៉ុន្តែប្រហែលជាអាចខ្វះខាតបច្ចេកទេសពីការរៀបចំឲ្យបានសមរម្យរថយន្តម៉ាកស៊ីណា 2011សប្បុរសជននៅរាជធានីភ្នំពេញបានយកមកប្រកេនព្រះសង្ឃនៅវត្តគិរីមង្គល សាលវ័នបារមីព្រះអូទឹមរវាងកើនឃុំខ្នៅដំបងស្រុកជើងព្រៃមូលហេតុដែលយកមកប្រគេនក្នុងសាលាឆាន់ដោយពីល្ងាចថ្ងៃទី 14 ខែកញ្ញាឆ្នាំ 2020 មេឃភ្លៀងខ្លាំងពេកទើបយករថយន្តនេះឡើងលើសាលាឆាន់ទុកមួយយប់ព្រឹកថ្ងៃទី 15 ខែ 9 ស្អែកឡើងនោះសូត្រមន្តនិងប្រគេនតែម្ដងដើម្បីឲ្យពុទ្ធបរិស័ទបានឃើញទាំងអស់គ្នា កុំអោយមានពាក្យថាលោកមានលុយតេងឡានពេលចប់កម្មវិធីបានយកចុះពីសាលាឆាន់វិញហើយចានេះគឺជាមូលហេតុពិតនៃការយករថយន្តពណ៌សម៉ាក់ស៊ីណាស្រីឆ្នាំ2011មួយគ្រឿងឡើងដល់សាលាឆាន់បែបនេះដោយសារតែល្ងាចថ្ងៃទី 14 យកទៅប្រគេនព្រះសង្ឃហើយប៉ុន្តែមិនទាន់បានប្រោះព្រំដើម្បីទទួលធ្វើជាទៀនក៏បាន យកទៅទុកក្នុងសាលាឆាន់នោះមួយយប់ដោយសារតែមេឃភ្លៀងខ្លាំងលុះដល់ថ្ងៃទី 15 ស្អែកឡើងទើបធ្វើពិធីសូត្រមន្តនិងប្រគេនតែម្ដងដោយមិនបានយកចេញពីក្នុងសាលាឆាន់នោះទេដោយយល់ថាដើម្បីឲ្យពុទ្ធបរិស័ទបានឃើញទាំងអស់គ្នាកុំឲ្យមានពាក្យចចាមអារាមថាព្រះសង្ឃមានលុយតេងឡានដោយនេះគឺជាសទ្ធាចរិះថ្លាពីសំណាក់បងប្អូនមកពីរាជធានីភ្នំពេញ ប្រកេនចំពោះព្រះសង្ឃប៉ុណ្ណោះខំធ្វើបន់យ៉ាងធំប៉ុន្តែគ្រាន់តែរូបភាពពីសញ្ញាបត្រជាទទួលបានការរិះគន់យ៉ាងខ្លាំងពីសំណាក់មហាជនយើងតែម្ដងចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយ